សូមជន់រឿងក្មេងពីរនាក់ដ៏ឆ្លាតវៃកាលពីព្រេងនាយមានពីរនាក់បងប្អូនរស់នៅក្នុងភូមិមួយដាច់ឆ្ងាយពីគេឯងបងប្រុសឈ្មោះសំនិងប្អូនស្រីឈ្មោះនារីម្ដាយរបស់ពួកគេបានស្លាប់ចោលពួកគេតាំងពីនៅតូចៗម្ល៉េះហើយមានតែឪពុកជាអ្នកមើលថែនិងរស់នៅក្នុងផ្ទះដ៏តូចមួយក្នុងព្រៃឪពុកតែងតែបង្រៀនដល់ពួកគេពីវិធីរកប្រាក់ដោយការកាប់ដើមឈើធ្វើអុសនិងចិញ្ចឹមបីបាច់មើលថែពួកគេក្នុងពេលតែមួយពេលវេលាចេះតែកន្លងផុតទៅឪពុកតាមម្នាក់ឯងពិតជាពិបាកណាស់ក្នុងការប្រឹងប្រែងរកប្រាក់ផងនិងមើលថែកូនទាំងពីរផងតាមម្នាក់ឯងគាត់ក៏សម្រេចចិត្តរៀបការម្ដងទៀតជាមួយកូនស្រីអ្នកមានស្តុកតាមម្នាក់នាងជាប្រពន្ធថ្មីនោះមិនសប្បាយចិត្តនឹងរស់នៅក្នុងផ្ទះដ៏តូចក្នុងព្រៃដែលឆ្ងាយពីគេឯងហើយនាងក៏មិនចូលចិត្តកូនកូនចុងទាំងពីររបស់នាងដែរយប់មួយអាកាសធាតុចុះត្រជាក់ណាស់ពីរអ្នកបងប្អូនបានចូលទៅកន្លែងគេងពួកគេបានស្ដាប់ឮម្ដាយចុងនិយាយជាមួយឪពុកថាបងសំឡាញ់អាកាសធាតុកាន់តែចុះត្រជាក់ប្រសិនបើបងនៅតែទុកកូនកូនទាំងពីររបស់បងនៅជាមួយពួកយើងនោះពួកយើងនឹងមិនមានចំណីអាហារគ្រប់គ្រាន់សម្រាប់បរិភោគនោះទេពួកយើងនឹងអាចដាច់ពោះស្លាប់មិនខានឡើយទេយើងមិនអាចដេញពួកគេចេញបានទេបានហើយឈប់ប្រកែកជាមួយអូនទៀតទៅអូនមានគំនិតមួយព្រឹកស្អែកអូននឹងនាំកូនកូនទាំងពីរចូលទៅក្នុងព្រៃហើយទុកពួកវាទាំងពីរចោលនៅទីនោះពីដូច្នេះនារីដែលជាប្អូនស្រីចាប់ផ្ដើមយំសំដែលជាបងប្រុសក៏បានលួងលោមប្អូនឲ្យឈប់យំអីទេអូនបងនឹងរកផ្លូវត្រឡប់មកផ្ទះវិញឲ្យទាន់តែឃើញយប់នោះសំមិនបានដេកឡើយវាបានចេញទៅក្រៅផ្ទះហើយរើសយកដុំថ្មជាច្រើនដាក់ក្នុងហោប៉ៅរបស់វាព្រឹកស្អែកឪពុកក៏បានហៅកូនកូនចេញទៅក្រៅដើម្បីដើរកំសាន្តក្នុងព្រៃពួកគេបានដើរតាមឪពុកនិងម្ដាយចុងពីក្រោយរួចសំក៏លួចទម្លាក់ដុំថ្មរាយតាមផ្លូវដែលវាបានដើរមកតាំងពីចេញពីផ្ទះមកម្ល៉េះតែគ្មាននរណាបានដឹងឡើយថ្ងៃរសៀលបន្តិចឪពុកបានបង្កាត់ភ្នក់ភ្លើងរួចប្រាប់ទៅកូនថាពុកនិងម៉ែត្រូវដើរទៅរកអស់ថានទៀតរួចក៏ដើរទៅបាត់ស្រមោលនិងមិនត្រឡប់មកវិញឡើយពួកគេចាំបាត់មិនឃើញឪពុកនិងម្ដាយត្រឡប់មកវិញសោះពេលយប់មកដល់សំឡេងសត្វព្រៃសត្វឆ្កែចចកស្រែករំពងជុំវិញខ្លួនពួកគេធ្វើឲ្យក្មេងៗទាំងពីរអ្នកបងប្អូនភិតភ័យញ័រយំអោបគ្នាជិតភ្នក់ភ្លើងព្រះច័ន្ទក៏រះឡើងឬស្រទន់ក្នុងព្រៃពួកគេទាំងពីរក៏សម្រេចចិត្តដើរតាមកន្លងដុំថ្មដែលសំបានតម្លាក់តាមផ្លូវកាលពីព្រឹកមិញមកផ្ទះវិញបងប្រុសពិតជាឆ្លាតមែនចេះរកនឹកវិធីដែលអាចរកផ្លូវត្រឡប់ទៅផ្ទះវិញបានក្មេងទាំងពីរក៏បានមកដល់ផ្ទះវិញដោយសុវត្ថិភាពឪពុកឃើញដូច្នេះពិតជាសប្បាយនឹងរំភើបចិត្តខ្លាំងណាស់ម្ដាយចុងក៏បានទ្វារមកឃើញក្មេងទាំងពីរពិតធ្វើជាសប្បាយចិត្តតែធាតុពិតវិញក្នុងចិត្តរបស់នាងកំពុងតែខឹងខ្លាំងណាស់ហើយផែនការរបស់នាងមិនបានសម្រេចយប់នេះនាងក៏ចាក់សោក្មេងទាំងពីរមិនឲ្យចេញទៅក្រៅរើដុំថ្មដូចមុនទៀតឡើយព្រឹកស្អែកឪពុកនិងម្ដាយចុងនោះក៏នាំក្មេងៗទាំងពីរចូលទៅក្នុងព្រៃម្ដងទៀតសំគឺជាក្មេងដែលឆ្លាតណាស់បើទោះបីជាវាមិនបានរើសដុំថ្មក៏ដោយក៏វាអាចរើសយកអ្វីផ្សេងមកជំនួសដែរលើកនេះវាបានបេះនំប៉័ងជាដុំតូចៗរៀបតាមផ្លូវដែលបានដើរមករៀងថ្ងៃបន្តិចឪពុកនិងម្ដាយចុងក៏យកលេសចូលទៅក្នុងព្រៃរកឈើរួចពួកគេទាំងពីរក៏កិច្ចខ្លួនបាត់ស្រមោលដូចមុនឪពុកនិងម្ដាយចុងទុកក្មេងទាំងពីរចូលក្នុងព្រៃនឹកគិតថាពួកគេនឹងគ្មានផ្លូវត្រឡប់មកវិញឡើយមុនថ្ងៃរៀបលិចសំនិងប្អូនស្រីក៏ចាប់ផ្ដើមដើរតាមកំទេចនំតូចៗដែលសំបានរាយតាមផ្លូវប៉ុន្តែម្ដងនេះពួកគេមិនអាចរកដាននំឃើញឡើយព្រោះដោយសារមានសត្វស្លាប់ជាច្រើនបានស៊ីនំទាំងនោះអស់នារីជាប្អូនឃើញដូច្នេះក៏ចាប់ផ្ដើមភ័យតក់ស្លុតចំណែកឯសំវិញក៏អស់សង្ឃឹមក្នុងការរកផ្លូវត្រឡប់មកផ្ទះវិញដែរពេលនេះក្មេងទាំងពីរពិតជាមិនអាចរកផ្លូវត្រឡប់មកផ្ទះវិញឡើយពួកគេភិតភ័យខ្លាំងណាស់ហើយក៏ខ្លាចសត្វសាហាវជាច្រើននៅក្នុងព្រៃណាស់ទីថ្ងៃហើយដែលពួកគេមិនមានចំណីអាហារហូបនៅថ្ងៃទី3ពេលដែលក្មេងៗកំពុងដើរស្រាប់តែឃើញសត្វចាបពោះសធំមួយកំពុងស្រែកច្រៀងលើមែកឈើយ៉ាងពិរោះសំឡេងដ៏ពិរោះក្រលួចរបស់សត្វចាបនោះ
ធ្វើឲ្យក្មេងៗទាំងពីរភ្លេចការស្រែកឃ្លានហើយពួកវាក៏បានដើរតាមសត្វចាបនោះសត្វចាបបានហៅមកដល់ផ្ទះចម្លែកមួយជញ្ជាំងផ្ទះនោះធ្វើអំពីនំប៉័ងរីឯដំបូលផ្ទះវិញគឺធ្វើអំពីនំខេកហើយបង្អួចធ្វើអំពីស្ករគ្រាប់ចម្រុះពណ៌ដ៏ស្រស់ស្អាតណាស់សំនិងប្អូនស្រីឃើញហើយបើកភ្នែកធំធំសម្លឹងមើលមកគ្នាពួកគេស្ទើរតែមិនជឿនឹងភ្នែកថាមានផ្ទះដ៏ស្រស់ស្អាតប្លែកហើយគួរឲ្យចង់ញ៉ាំយ៉ាងនេះសោះក្មេងទាំងពីររំភើបចិត្តលិចគិតពីការនឿយហត់ហើយក៏រត់យ៉ាងលឿនសំដៅទៅផ្ទះនោះលើសំឡេងខំបង្អួចស្ករគ្រាប់នៅជញ្ជាំងនំពីខាងក្រៅក៏មានសំឡេងស្រែកសួរពីខាងក្នុងថាតើអ្នកណាហ៊ានមកលេងជិតផ្ទះរបស់យើងក្មេងៗលើសំឡេងស្រែកសួរក៏សម្លឹងរកម្ចាស់ផ្ទះហើយក៏បានឃើញស្រីវ័យចំណាស់ស្រស់ស្អាតម្នាក់បើកទ្វារចេញមកបន្ទាប់មកក្មេងៗក៏បានរៀបរាប់ពីដំណើររឿងដែលបានកើតឡើងលើពួកគេស្រីចំណាស់អ្នកនោះបានឮហើយក៏ចិត្តអាណិតដល់ក្មេងៗទាំងពីរណាស់នាងក៏សម្រេចចិត្តឲ្យក្មេងៗចូលទៅក្នុងផ្ទះរបស់នាងនៅខាងក្នុងផ្ទះពិតជាខុសប្លែកឆ្ងាយពីផ្នែកខាងក្រៅវាងងឹតហើយគួរឲ្យខ្លាចណាស់ដោយសារភាពអត់ឃ្លានយូរពេកក្មេងៗមិនបានចាប់អារម្មណ៍ប៉ុន្មានពីរឿងនេះឡើយស្រីចំណាំម្នាក់នោះបានរៀបចំម្ហូបអាហារនៅបង្អែមជាច្រើនមុខឲ្យក្មេងៗហូបពួកគេមិនដែលបានហូបម្ហូបនៅបង្អែមឆ្ងាញ់ឆ្ងាញ់ទាំងនោះឡើយហូបឆ្អែតហើយពួកគេក៏ទៅសម្រាកនៅលើក្រែដ៏ទន់និងកក់ក្ដៅដែលស្រីចំណាស់នោះរៀបចំឲ្យព្រឹកឡើងស្រីចំណាស់បានចាក់ចេញទៅសំនិងអ៊ុនស្រីក៏ចាប់ដើមដើរមើលក្នុងផ្ទះដើរដើរក៏ប្រទះឃើញទ្វារតូចមួយសំក៏បើកទ្វារនោះពួកគេភ្ញាក់ផ្អើលជាខ្លាំងនៅក្នុងបន្ទប់នោះពោពេញទៅដោយមាសពេជ្រជាច្រើនពួកគេបំរុងនឹងចូលទៅក្នុងនោះស្រាប់តែពួកអញទាំងពីរចង់ធ្វើអីណាក្មេងៗក្រឡេកមកក៏ឃើញថ្មប់មួយឈប់ពីខាងមុខពួកគេតាមពិតស្រីចំណាស់នោះគឺជាថ្មប់សោះវាបានប្រែបំណំខ្លួនដើម្បីកុំឲ្យក្មេងៗដឹងភ្លាមនោះក្មេងៗក៏នាំគ្នារត់ចេញតែមិនអាចចេញរួចទេដោយសារថ្មប់នោះបានចាក់សោទ្វារថ្មប់នោះក៏ចាប់ដើមបោយសក់របស់សំរួចទាញចូលទៅក្នុងទ្រុងដែកហើយចាក់សោទុកហើយថ្មប់នោះក៏បានចាប់ទាញនារីដែលជាប្អូនស្រីចូលទៅក្នុងផ្ទះបាយរួចនិយាយថាបងប្រុសរបស់ឯងនេះស្គមពេកហើយសម្រាប់ធ្វើជាចំណីរបស់យើងយើងនឹងឲ្យវាស៊ីចំណីឲ្យបានមៀតធំជាងនេះសិនរួចយើងនឹងយកវាទៅធ្វើម្ហូបដ៏ឆ្ងាញ់ស៊ីម្ដងឯងកុំគិតឲ្យសោះថាអាចលួចស៊ីអីបានណាព្រោះចំណីទាំងអស់នេះគឺយើងទុកសម្រាប់បងប្រុសឯងតែប៉ុណ្ណោះលឺហើយនារីជាប្អូនភិតភ័យណាស់តែមិនដឹងជារកវិធីអ្វីដើម្បីជួយដល់បងមានតែធ្វើតាមអ្វីដែលថ្មប់បាននិយាយសំជាក្មេងប្រុសដែលឆ្លាតណាស់រាល់ពេលយប់ពេលដែលថ្មប់ដេកលក់វាបានជីករណ្ដៅតូចៗជាច្រើនដើម្បីលាក់ទុកចំណីអាហារដែលថ្មប់ឲ្យវាហូបរាល់ព្រឹកថ្មប់តែងតែដើរមករកសំដើម្បីឆែកមើលថាតើមានរបស់សំធំល្មមអាចស៊ីហើយឬនៅតាមពិតសំមិនបានហូបចំណីអាហារដែលប្អូនរបស់វាចំអិននោះទេវាតែងតែកប់ក្នុងដីក្នុងទ្រុងដែលវានៅនៅពេលមិនឃើញរូបរាងរបស់សំភុំផ្លែកថ្មប់ក៏បានឲ្យនារីដែលជាប្អូនស្រីបន្ថែមម្ហូបអាហារជាច្រើនទៀតឲ្យសំបរិភោគពីសប្តាហ៍កន្លងផុតទៅហាយើងលែងខ្វល់ថាឯងស្គមយ៉ាងណាទេថ្ងៃនេះយើងនឹងត្រូវយកឯងទៅដុតធ្វើនំស៊ីម្ដងណែក្មេងតូចឆាប់ទៅរកម្សៅដុតនំហើយបង្កាត់ភ្លើងឲ្យយើងភ្លៀងឮហើយនារីភិតភ័យណាស់តែនាងក៏ឆ្លាតវៃមិនចាញ់បងប្រុសនាងដែរនាងដឹងថាថ្មប់នោះចង់រុញនាងចូលទៅក្នុងចង្ក្រានភ្លើងនាងគិតរួចនាងក៏និយាយថាខ្ញុំតូចណាស់មិនអាចបើកចូលក្នុងចង្ក្រានបង្កាត់ភ្លើងបានទេឮហើយថ្មប់នោះក៏រុញនារីទៅម្ខាងហើយវាក៏បានអន់ក្បាលចូលទៅក្នុងចង្ក្រានបង្កាត់ភ្លើងភ្លាមនោះនារីក៏ប្រឹងអស់ពីកម្លាំងរុញថ្មប់នោះចូលក្នុងចង្ក្រានដុតនំរួចបិទទ្វារគ្រានោះពុកក៏ជាប់នៅក្នុងចង្ក្រានដុតនំមិនអាចចេញរួចហើយក៏ឆេះស្លាប់ក្នុងចង្ក្រាននោះទៅមេរីបានរត់ចូលទៅក្នុងបន្ទប់របស់ថ្មប់រួចបើកថតទុកយកសោមកចាក់ឲ្យសំដែលជាបងប្រុសចេញពីក្នុងទ្រុងអណ្ដាតភ្លើងកាន់តែឆេះខ្លាំងឡើងខ្លាំងឡើងពីពេញផ្ទះពួកគេក៏បាននាំគ្នារត់យ៉ាងលឿនចូលទៅក្នុងព្រៃដោយគ្មានគោលដៅក្មេងទាំងពីរចេះតែរត់ឆ្ងាយទៅឆ្ងាយទៅក៏បានមកដល់មាត់ទឹកមួយពួកគេក៏បានឃើញសត្វហង្សពណ៌សដ៏ធំមួយកំពុងហែលទឹកសត្វហង្សនោះបានឲ្យក្មេងៗទាំងពីរជិះលើខ្នងរួចហែលឆ្លងមកត្រើយម្ខាង
មកដល់ត្រើយមកខាងក្មេងទាំងពីរសម្លឹងចុះសម្លឹងឡើងក៏ស្គាល់ថាទីនេះគឺនៅជិតផ្ទះរបស់ខ្លួនវាបាននាំគ្នារត់សំដៅទៅផ្ទះឪពុកកំពុងតែកាប់អុសឮសំឡេងកូនកូនស្រែកហៅក៏រត់ទៅឱបកូនទាំងពីរយ៉ាងរំភើបសប្បាយចិត្តគាត់បានប្រាប់កូនកូនថាគាត់បានដេញម្ដាយចុងចេញទៅនៅជាមួយឪពុកម្ដាយនាងវិញហើយតាំងពីយកកូនទៅបោះចោលក្នុងព្រៃម្លេះតាមពិតគាត់ក៏បានត្រឡប់ទៅរកកូនកូនវិញដែរតែរកមិនឃើញសោះហើយគាត់ពិតជាខូចចិត្តខ្លាំងណាស់ដែលរួមដៃជាមួយនាងធ្វើបាបកូនកូនខ្លួនឮហើយកូនទាំងពីរក៏អត់ទោសដល់ឪពុកជាទីស្រឡាញ់របស់ខ្លួនក្មេងទាំងពីរនោះបានធ្វើឲ្យឪពុកវាភ្ញាក់ផ្អើលជាខ្លាំងដោយក្នុងហោប៉ៅរបស់ពួកវាពុះពេញទៅដោយមាសពេជ្រជាច្រើនហើយពួកវាក៏បានប្រគល់មាសពេជ្រទាំងនោះឲ្យឪពុកខ្លួនចាប់តាំងពីពេលនោះមកគ្រួសាររបស់ពួកគេលែងក្រលំបាកអត់ឃ្លានដូចមុនទៀតហើយពួកគេក៏រស់នៅយ៉ាងសប្បាយរីករាយចាប់តាំងពីពេលនោះតទៅ